ជំរាបសួរបាទមិត្តភក្តិពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានកំពុងតែតាមដានទស្សនាវីដេអូពីរបៀបនៃការបូកបាទរួមបន្ទុកសរុបនិងរួមមធ្យមភាគរួមចំណាត់ថ្នាក់បាទនៅក្នុងកម្មវិធី Microsoft Excel បាទជាតាមដានជាមួយខ្ញុំបាទទាំងអស់គ្នាដែលខ្ញុំបានមិនជាសូវចេះមិនទេគ្រាន់តែចង់ធ្វើមេរៀនបង្ហាញសម្រាប់ជួយមិត្តភក្តិដែលមិនចេះបាទកម្ពុជាក៏ដូចជាបាវចនាជាតិបាទផ្នែកក្បាលខាងលើនោះបាទចូលវិញខ្ញុំសូមដាក់បាទបន្ទាត់ដាក់តារាងឬនិយាយមើលបាទចូលយើងអូបាទយើងអូក៏អូទាំងអស់មកយើងដាក់តារាងដាក់ផ្ទិតណាតែបើយើងដាក់តារាងរួចហើយបាទខ្ញុំសូមបាទពរីកពរីកឲ្យធំនេះសិនតារាងធំឲ្យវាមើលទៅឃើញអក្សរពេញកុំឲ្យដាច់អក្សរបាទមកឈ្មោះយើងដាក់ឈ្មោះធំតិចណាបន្ទាប់មកយើងបាទដាក់វាឲ្យនៅចំកណ្ដាលចំកណ្ដាលនេះវាស្អាតចំកណ្ដាលដូចគ្នាបាទរៀបបាទបន្ទាប់មកបាទអញ្ចឹងសូមសរសេរក្បាលខាងលើសិនដាក់ថាបិណ្ឌទុកសរុបបាទបិណ្ឌទុកសរុបបាទបន្តមកទៀតណាមធ្យមមកភិកមធ្យមមកភិកបាទក្រោយគេគឺចំណាត់ថ្នាក់ចំណាត់ថ្នាក់បាទរួចហើយយើងយកម៉ៅក៏ដូចជា cursor របស់យើងមកដាក់ចំពីក្រមអាកន្លែងបន្ទុកសរុបកន្លែងខាងក្រមនៃបន្ទុកសរុបបាទដាក់ចំរួចហើយយើងអាចចុចសញ្ញាស្មើបាទកន្លែងពីយើងវាយរូបមន្តចូលបាទបាទចុចកន្លែងសញ្ញាស្មើរួចយើងសរសេរអក្សរបាទសរសេរសាំងបាទរូបមន្តនេះគឺសាំង F U M បាទវងបញ្ចោបាទយកម៉ៅយកគូសរបស់យើងមកដាក់បាទពីដើមនៃបន្ទុកទី1នេះរហូតបាទអូអូវាអូឲ្យដល់បន្ទុកចុងក្រោយវងបញ្ចោមកវិញបាទលេខដៃមកយើងក៏បញ្ចប់មកវិញចុច enter បាទ enter មកយើងឃើញបែបនេះអាឃើញតែមួយទេវាបង្ហាញយើងតែមួយខាងលើគេទេទៅមកយើងយកម៉ៅរបស់យើងយកមកដាក់ចំជ្រុងផ្នែកខាងក្រោមជាខាងស្ដាំបាទចំកន្លែងនេះយើងអូចាប់វាចុះអូពីលើចំក្រោមចំក្រោមមកយើងបលែងម៉ៅរបស់យើងហើយឃើញបន្ទុកស្រុកមានទាំងអស់គ្នាអ
អ្នកទាំងអស់គ្នាតើមកបើយើងរួមសំភារយើងចូលមកពូសើយើងคลิกបានคลิกចំបន្ទប់ខាងចុងនៃបន្ទប់ស្រុកដល់មកយើងបានដាក់សញ្ញាស្មើដូចគ្នាពីវ័យរបស់មុនបើអបាយវ័យរបស់មុននេះកន្លែងនេះគឺយើងចុចពីលើបន្ទប់ស្រុក1នៅខាងលើគេបង្អស់ដល់មកយើងចុចសញ្ញាចែកពីសញ្ញាចែកយើងចង់ចែកនឹងម៉ាស់ដូចខយើងញុំចង់ចែកនឹង10ចែកនឹង10យើងសេលេក10មកសញ្ញាចែកនេះ10ចុច enter ចុច enter ហើយឃើញបាទបន្ទប់វានឹងជុំភាគចាញ់ហើយយើងយកមកវិញយើងដដែលយកមកដាក់នៅខាងក្រមបាទគៀនខាងស្ដាំមិញចុចនេះចុចចុចអូវាពីលើចុះមកក្រមអូពីលើចុះមកក្រមហើយយើងមិនឃើញទុកស្រវេតែពេលយើងឃើញក្បៀសបាទខាងក្រោយក្បៀសតែមួយផ្ទំបាទយើងបាទយកបាទមកវិញយើងមកចុចបាទតាមខ្ញុំបាទនេះលើដូចសញ្ញាក្បៀសបាទចុចវាទៅយើងចង់បានក្បៀសបានផ្ទំបាទចិត្តទៅបាទអាចពីពីទួយើងបានតមកយើងរੋចំណាត់ឆ្នាក់ម្ដងបាទគ្លិកចំណាត់ឆ្នាក់នេះយកយើងដាក់បាទមកមកคลิกលើវាកន្លែងជុំភាកតែនេះមានដាក់សញ្ញាស្មើវៃរូបមន្តចូលរ៉ែងរ៉ែងគឺ O A N K តែមកបងកញ្ចក់ខ្ញុំចូលយើងយកមកបើយើងคลิกបាទคลิกពីលើមកជុំភាកខាងលើគេបងអស់បាទមួយคลิกមកតែមកយើងចុចក្បៀសក្បៀសដែលនៅបាទផ្នែកចិត្តនឹងអសអឹមចិត្តអឹមយើងក្បៀសរួចយើងចុចបាទជាប់អូពីលើជាប់មកក្រមបាទតែមកយើងចុច F4 នោះយើងបាត់វងមកជាប់មកវិញបាត់វងជាប់វិញយើងចុច Enter បាទបន្ទាប់ពីចេញចំណាត់ថ្នាក់បាទចំណាត់ថ្នាក់ទី1មុនគេហើយយើងយកម៉ៅមកដាក់នៅខាងក្រោមបាទទីខាងស្ដាំហើយចុចវាចុចអូពីលើម្ដងក្រោមម្ដងក្រោមមកយើងបលេងដៃបាទបន្ទាប់ពីបលេងដៃទៅវាបាទអត់តាមចំណាត់ថ្នាក់ទី1 2 3 4 5 6អីទេចេះយើងត្រូវយកម៉ៅយកម៉ៅបាទយកម៉ៅមកដាក់ប្លេងមិត្តសញ្ញា A ដល់ Z នេះបាទយើងចុចវា1មកបាទចុចវា1ចុចវា1ហើយពីដល់ខាងលើទីបាទលើទីហើយចុចសក់បាទតើមកវារត់តាមបាទលេខរៀងរបស់យើងចុចសក់បាទចឹងសុំភីបាទចំណាត់ថ្នាក់ពីលេខ1លេខ2លេខ3បាទនេះតាមលំដាប់ឆ្នាំបាទតើមកយើងដាក់វាចំកណ្ដាលមកស្រួលមើលជាយើងដាក់ពតផងរ៉ែបាទការបង្ហាញបងយើងអាបតតលុបតមួយThank you.
បាទយើងប្រោចំណាត់ថ្នាក់អីរួចអស់ហើយចេះរួចបានយើងបាទនេះមកសរសេរព្រះរាជាណាចក្រកម្ពុជាអីនៅខាងលើនេះបើវចនានេះបានបើយើងសរសេរព្រះរាជាណាចក្រកម្ពុជានេះមុនយើងពិបាករួចចំណាត់ថ្នាក់នេះបាទលុះត្រាតែយើងរួចចំណាត់ថ្នាក់មុនចាំយើងសរសេរអក្សរខាងលើនឹងក្រោយបាទបាទចឹងការបង្ហាញរបស់ខ្ញុំមានតែប៉ុណ្្នេះទេបាទសូមអរគុណហើយកុំភ្លេចបាទចុច Subscribe ហើយក៏ចុច Like បើមានចំណុចពោចង់មើលវីដេអូឯងផ្សេងទៀតកុំភ្លេចចុចកលែង Comment បាទចឹងសូមអរគុណសម្រាប់ការតាមដានទស្សនាបាទបាយ